ព្រាវនិងការសរសេរសាធារណបទឆ្លើយតបទៅនឹងលក្ខខណ្ឌរបស់សាកលវិទ្យាល័យកំពង់ចាមដើម្បីទទួលបាននូវសញ្ញាបត្របរិញ្ញាបត្រចូលរួមចំណែកក្នុងការលើកកម្ពស់ការផលិតព័ត៌មានវិទ្យាសាស្ត្រស្ដីអំពីកត្តាប្រឈមជំងឺទឹកនោមផ្អែមនៅមន្ទីរពេទ្យខេត្តកំពង់ចាមដែលអាចប្រើប្រាស់ក្នុងការលើកកម្ពស់ចំណេះដឹងនិងការប្រព្រឹត្តប្រឈមជូនប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ចាមដើម្បីបង្ការហានិភ័យនៃជំងឺទឹកនោមផ្អែមនិងរៀបចំជាផែនការក្នុងការកាត់បន្ថយអត្រាឈឺអត្រាផលវិបាកនិងអត្រាមរណភាពដោយសារជំងឺទឹកនោមផ្អែមកម្មវត្ថុដើម្បីសម្រេចទៅតាមគោលបំណងខាងលើការអង្កេតនេះបានកំណត់នៅកម្មវត្ថុមួយចំនួនដូចខាងក្រោមចុងក្រងនៅព័ត៌មានស្ដីពីលក្ខណៈវិទ្យាសាស្ត្រចុងក្រងនៅព័ត៌មានស្ដីពីចំណេះដឹងចុងក្រងនៅព័ត៌មានស្ដីពីការប្រព្រឹត្តក្នុងជីវិតប្រចាំថ្ងៃចុងក្រងនៅព័ត៌មានស្ដីពីការពីរោគវិនិច្ឆ័យនៃប្រភេទជំងឺទឹកនោមផ្អែមចុងក្រងនៅព័ត៌មានស្ដីពីប្រភេទនៃជំងឺទឹកនោមផ្អែមចំពោះទី2រំលឹកបណ្ណាល័យសាស្ត្រនិងស្នាដៃពាក់ព័ន្ធជំងឺទឹកនោមផ្អែមយ៉ាបាតមេលីតុសឬយ៉ាបាថសគឺជាជំងឺដាំរ៉ៃនិងមេតាបូលីកដែលត្រូវបានកំណត់លក្ខណៈដែលកម្រិតជាតិស្ករខ្ពស់នៅក្នុងឈាមហើយផកលីស្មីដោយសារលំបែមិនអាចផលិតអាំងស៊ូលីនបានគ្រប់គ្រាន់ដែលយូរទៅបណ្ដាលឲ្យខូចខាតធ្ងន់ធ្ងរដល់បេះដូងសរសៃឈាមផ្នែកតម្រងនោមនិងសរសៃប្រសាទជំងឺទឹកនោមផ្អែមមាន3ប្រភេទគឺជំងឺទឹកនោមផ្អែមប្រភេទទី1កំណត់ដោយការផលិតជាតិអាំងស៊ូលីនមិនបានគ្រប់គ្រាន់និងតម្រូវឲ្យមានការព្យាបាលជាមួយនឹងជាតិអាំងស៊ូលីនដើម្បីបន្តជីវិតជំងឺទឹកនោមផ្អែមប្រភេទទី2កើតឡើងដោយសារតែការប្រើប្រាស់ជាតិអាំងស៊ូលីននៃសរីរាង្គមិនបានមានប្រសិទ្ធភាពជំងឺទឹកនោមផ្អែមពេលមានសីពោះជាប្រភេទជំងឺទឹកនោមផ្អែមដោយសារតែកម្រិតជាតិស្ករក្នុងឈាមកើនឡើងនៅពេលមានសីពោះដែលបណ្ដាលឲ្យមានផលវិបាកដល់ម្ដាយនិងកូនវិធីសាស្ត្រធ្វើរោគវិនិច្ឆ័យជំងឺទឹកនោមផ្អែមវិធីធ្វើតេស្តពេលអត់អាហារធម្មតា100ក្រោម100មីលីក្រាមក្នុង1ដេស៊ីលីត្រត្រៀមការទឹកនោមផ្អែម100ដល់125មីលីក្រាមក្នុង1ដេស៊ីលីត្រការទឹកនោមផ្អែមធំជាងឬស្មើ126មីលីក្រាមក្នុង1ដេស៊ីលីត្រសម្រាប់តេស្ត OGTT ធម្មតាក្រោម140មីលីក្រាមក្នុង1ដេស៊ីលីត្រត្រៀមការទឹកនោមផ្អែម140ដល់199មីលីក្រាមក្នុង1ដេស៊ីលីត្រការជំងឺទឹកនោមផ្អែមធំជាងឬស្មើ200មីលីក្រាមក្នុង1ដេស៊ីលីត្រតែhemoglobin A1C ធម្មតាក្រោម 5.7% ត្រៀមការជំងឺទឹកនោមផ្អែម 5.7 ដល់ 6.4% ការជំងឺទឹកនោមផ្អែមធំជាងឬស្មើ 6.5% សម្រាប់តេស្តចៃដន្យជំងឺទឹកនោមផ្អែមលទ្ធផលធំជាងឬស្មើ200មីលីក្រាមក្នុង1ដេស៊ីលីត្របូកជាមួយនឹងរោគសញ្ញាផ្សេងៗវិធីសាស្ត្រជីវជំងឺទឹកនោមផ្អែមគោលដៅរក្សាស្ករក្នុងឈាមឲ្យនៅកម្រិតធម្មតាការពារផលវិបាកលើកកម្ពស់គុណភាពជីវិតអាហារកាត់បន្ថយអាហារស្ករខ្លាញ់បរិភោគបន្លែផ្លែឈើនិងគ្រាប់ធម្មជាតិហាត់ប្រាណចាប់ពី30នាទីឬក៏លើសពី30នាទីក្នុងមួយថ្ងៃ5ដងក្នុង5ថ្ងៃក្នុងមួយសប្តាហ៍អាចដើរជិះកង់និងហែលទឹករបៀបរស់នៅបញ្ឈប់ការជបរិយស្រាគ្រប់គ្រងទម្ងន់និងស្ត្រេសថ្នាំសម្រាប់ព្យាបាលជំងឺទឹកនោមផ្អែមប្រភេទទី2 Metformin ជាជម្រើសដំបូងបន្ថែមផ្សំថ្នាំផ្សេងទៀតអាំងស៊ូលីនប្រសិនបើចាំបាច់ប្រភេទទី1ថ្នាំព្យាបាលជំងឺប្រភេទទី1អាំងស៊ូលីនជាប្រចាំបូកជាមួយនឹងការគ្រប់គ្រងអាហារការតាមដានធ្វើការតេស្ត hemoglobin A1C រៀងរាល់3ទៅ6ខែម្ដងការពារផលវិបាកពិនិត្យផ្នែកតម្រងនោមនិងជើងបេះដូងជាប្រចាំអប់រំអ្នកជំងឺបង្រៀនថែទាំខ្លួនឯងស្គាល់សញ្ញាស្គាល់ឡើងទៅចុះចំណុចរបស់នេះខ្ញុំបានបញ្ចប់ជាបន្តនេះខ្ញុំសូមប្រកាសចំណុចបន្ទាប់ដល់សមាជិកក្រុមជំរាបសួរនេះខ្ញុំឈ្មោះណានីសាសូមធ្វើការបកស្រាយបន្តចំពោះ3វិធីសាស្ត្រ3.1 ការតាក់តែងការសិក្សានេះគឺរៀបចំឡើងតាមបែបវិធីសាស្ត្របែបបរិមាណដែលតាក់តែងឡើងតាមបែបបទតឹងគឺ professional design 3.2 គឺទីកន្លែងសិក្សាការសិក្សានេះគឺប្រព្រឹត្តទៅនៅមន្ទីរពេទ្យខេត្តកំពង់ចាមផ្នែកឯកទេសជំងឺទឹកនោមផ្អែមនិងលើសសម្ពាធឈាមដែលមានទីតាំងស្ថិតនៅភូមិទី7សង្កាត់កំពង់ចាមក្រុងកំពង់ចាមខេត្តកំពង់ចាម 3.3 ក្រុមគោលដៅអ្នកជំងឺដែលបានមកទទួលសេវាពីគ្រោះថែទាំនិងព្យាបាលនៅផ្នែកឯកទេសជំងឺទឹកនោមផ្អែមនៅមន្ទីរពេទ្យខេត្តកំពង់ចាមគឺជាក្រុមគោលដៅនៃការសិក្សានេះ
3.4 ចំនួនសំណាក់យកតាមវិធីសាស្ត្របែបបរិមាណការកំណត់យកចំនួនសំណាក់គឺច្រើនជាង30នាក់ 3.5 ការជ្រើសរើសសំណាក់វិធីសាស្ត្រដែលបានប្រើប្រាស់ក្នុងការជ្រើសរើសសំណាក់គឺជាវិធីសាស្ត្រកំណត់យកទាំងអស់មានន័យថាក្នុងអំឡុងពេលកំណត់មួយដែលមានរយៈពេល10ថ្ងៃក៏ចាប់ពីថ្ងៃទី8ដល់ថ្ងៃទី18ខែធ្នូឆ្នាំ2025គ្រប់អ្នកជំងឺទឹកនោមផ្អែមដែលបានមកទទួលសេវានៅផ្នែកឯកទេសជំងឺទឹកនោមផ្អែមគឺជាសមាជិកគឺជាសំណាក់ចូលរួមក្នុងការសិក្សានេះដែលជាលទ្ធផលមានសំណាក់100នាក់បានចូលរួមឧបករណ៍សម្រាប់ការអង្កេតគម្រោងសំណួរគឺជាឧបករណ៍ដែលបានប្រើប្រាស់ក្នុងការប្រមូលទិន្នន័យដែលមានសំណួរសរុបចំនួន25សំណួរចែកចេញជា4ផ្នែកដោយផ្នែកទី1ផ្ដោតទៅលើលក្ខណៈវិទ្យាសាស្ត្រផ្នែកទី2ផ្ដោតទៅលើចំណេះដឹងផ្នែកទី3ផ្ដោតទៅលើការប្រព្រឹត្តប្រឈមនិងផ្នែកទី4ផ្ដោតទៅលើរោគវិនិច្ឆ័យនិងការព្យាបាលជំងឺទឹកនោមផ្អែមការចូលប្រមូលទិន្នន័យក្រោយពីក្រុមយើងខ្ញុំបានទទួលការអនុញ្ញាតចូលប្រមូលទិន្នន័យពីសាកលវិទ្យាល័យកំពង់ចាមក្រុមយើងខ្ញុំបានធ្វើការទំនាក់ទំនងទៅកាន់ប្រធានមន្ទីរពេទ្យខេត្តកំពង់ចាមប្រធានផ្នែកដើម្បីសុំការអនុញ្ញាតក្រោយពីទទួលបានការអនុញ្ញាតក្រុមយើងខ្ញុំបានកំណត់យកថ្ងៃចូលប្រមូលទិន្នន័យដោយជូនដំណឹងទៅប្រធានផ្នែកឲ្យបានដឹងជាមុនសិនក្នុងដំណើរការចូលប្រមូលទិន្នន័យនេះក្រុមយើងខ្ញុំបានចូលទៅផ្នែកឯកទេសជំងឺទឹកនោមផ្អែមនៅមន្ទីរពេទ្យខេត្តកំពង់ចាមដើម្បីធ្វើការសាកសួរជាមួយកម្រងសំណួរដែលបានគ្រោងទុកគ្រប់សំណាក់ដែលបានចូលរួមសម្ភារទាំងអស់ត្រូវបានសុំការអនុញ្ញាតមុនធ្វើការប្រមូលទិន្នន័យយើងធ្វើការសាកសួរនៅរាល់សំណួរទាំងអស់ទៅលើពួកគាត់ដែលផ្ទាល់មាត់ដោយប្រើរយៈពេលប្រមាណ15នាទីសម្រាប់សំណាក់ម្នាក់ការប្រមូលទិន្នន័យចំណាយពេលវេលាចំនួន10ថ្ងៃដោយធ្វើឡើងនៅពេលព្រឹករាល់ម៉ោងធ្វើការគឺចាប់ពីម៉ោង 7:30 នាទីរហូតដល់ម៉ោង 11:30 នាទីការវិភាគទិន្នន័យបានធ្វើឡើងតាមលំដាប់លំដោយយ៉ាងយកចិត្តទុកដាក់បំផុតដោយចាប់ផ្ដើមពីការសម្អាតទិន្នន័យដែលឲ្យបានស្អាតបន្តទៅផ្ទៀងផ្ទាត់ទិន្នន័យដែលងាយនឹងខុសមុននឹងធ្វើការបញ្ចូលទិន្នន័យទៅក្នុងកម្មវិធី Excel ដើម្បីវិភាគរកព័ត៌មានដែលគិតជាចំនួនជាភាគរយជាមធ្យមជាអតិបរមានិងជាអបបរមាដើម្បីធ្វើការឆ្លើយតបទៅនឹងកម្មវិធីនៃការសិក្សាក្រោយការវិភាគហើយព័ត៌មានទាំងអស់ត្រូវយកទៅរៀបចំជាតារាងចំនួនតារាងស្ថិតិនិងរូបភាពឆាករបានិងធ្វើការបកស្រាយទៅតាមបែបពិពណ៌នាជាចុងក្រោយព័ត៌មានដែលបានរៀបចំគឺបានយកទៅចងក្រងជាសារណាស្របទៅតាមគោលការណ៍ណែនាំរបស់សាកលវិទ្យាល័យនិងតាមទ្រឹស្ដីរបស់វិទ្យាសាស្ត្រការចំណាយពេលវេលាការសិក្សានេះបានប្រើពេលវេលាសរុបចំនួន5អធិស្ឋានចំនួន4ខែដោយចាប់ផ្ដើមពីថ្ងៃទី1ខែតុលាឆ្នាំ2025ដល់ថ្ងៃទី31ខែមករាឆ្នាំ2026ដោយបែងចែកទៅតាមសកម្មភាពដូចជាខែទី1ជ្រើសរើសគ្រូណែនាំនិងពិភាក្សាជាមួយគ្រូណែនាំក្នុងការជ្រើសរើសប្រធានបទនិងទទួលការអនុញ្ញាតពីសាកលវិទ្យាល័យកំពង់ចាមខែទី2រៀបចំគម្រោងសារណានិងពិនិត្យទិន្នន័យនៅផ្នែកឯកទេសជំងឺទឹកនោមផ្អែមដោយផ្ទាល់ដើម្បីស្វែងយល់ពីទិន្នន័យដែលត្រូវការខែទី3ចុះប្រមូលទិន្នន័យនិងគ្រប់គ្រងទិន្នន័យខែទី4ចងក្រងសារណានិងពិភាក្សាជាមួយគ្រូណែនាំមុននឹងដាក់ចូលសាកលវិទ្យាល័យពិនិត្យនិងសម្រាប់ដើម្បីត្រៀមការពារ 3.10 ក្រមសីលធម៌ការសិក្សានេះបានគោរពយ៉ាងខ្ជាប់ខ្ជួននៅក្រមសីលធម៌វិជ្ជាជីវៈនៃការស្រាវជ្រាវដែលមានការអនុញ្ញាតយ៉ាងត្រឹមត្រូវជាមួយពីសាកលវិទ្យាល័យកំពង់ចាមនិងមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តកំពង់ចាមបន្ទាប់មកការប្រមូលទិន្នន័យអាចប្រព្រឹត្តទៅបានដោយមានការអនុញ្ញាតផងដែរពីលោកប្រធានផ្នែកកំពង់ពីលោកប្រធានមន្ទីរពេទ្យខេត្តកំពង់ចាមលោកស្រីប្រធានផ្នែកនិងនាយសារនៅផ្នែកឯកទេសជំងឺទឹកនោមផ្អែមគ្រប់ការសិក្សាសំណាក់ទាំងអស់សុទ្ធតែទទួលបានការឆ្លងកាត់ការអនុញ្ញាតសម្រាប់សំណួរដែលគាត់ចង់ឆ្លើយនិងមិនចង់ឆ្លើយដើម្បីជៀសវាងការប៉ះទង្គិចផ្លូវចិត្តនិងសម្ពាធផ្សេងរាល់ទិន្នន័យដែលបានប្រមូលទាំងអស់ត្រូវរក្សាទុកជាការសម្ងាត់ដោយគ្មាននរណាអាចចូលមើលបានឡើយក្រៅពីក្រុមយើងខ្ញុំនិងគ្រូណែនាំហើយទិន្នន័យទាំងអស់នេះនឹងត្រូវបំផ្លាញចោលទាំងស្រុងក្រោយពីទទួលបានការវិនិច្ឆ័យសារណាពីគណៈកម្មការវិនិច្ឆ័យសារណាចំណុចនេះខ្ញុំត្រូវបានបញ្ចប់ជាបន្តនាងខ្ញុំសូមប្រកាសចំណុចបន្ទាប់ទៅសមាជិកក្រុមជំរាបសួរនាងខ្ញុំឈ្មោះធីកណ្ដាសូមបកស្រាយបន្តចំពោះទី4លទ្ធផល 4.1 លក្ខណៈវិទ្យាសាស្ត្រអាយុអបបរមា42ឆ្នាំនិងអាយុអតិបរមា85ឆ្នាំភេទសំណាក់ភេទស្រីមានចំនួន 64% អាស័យដ្ឋានក្នុងចំណោមសំណាក់100នាក់សំណាក់ដែលនៅក្នុងខេត្តកំពង់ចាមមានចំនួន 78% ស្ថានភាពគ្រួសារសំណាក់ដែលរៀបការរួចមានចំនួន 75% និងសំណាក់ដែលពោះម៉ាយឬមេម៉ាយមានចំនួន 24%
អត្រារបាយមុខរបររបស់សំណាក់ក្នុងចំណោមសំណាក់100នាក់សំណាក់ដែលមានមុខរបរជាមន្ត្រីរាជការមានចំនួន 6% សំណាក់ដែលមានមុខរបរកសិករ 27% និងសំណាក់ដែលមានមុខរបរផ្សេងទៀតមានចំនួន 39%4.2 ព័ត៌មានទាក់ទងនឹងចំណេះដឹងសំណាក់ដែលមិនចេះអក្សរមានចំនួន 35% បឋមសិក្សាមានចំនួន 44% និងសំណាក់ដែលរៀននៅសាកលវិទ្យាល័យមានចំនួន 3% ចំណេះដឹងទាក់ទងនឹងជំងឺទឹកនោមផ្អែមសំណាក់ដែលឆ្លើយថាឆ្លងមានចំនួន 7% និងមិនឆ្លងមានចំនួន 77% ចំណេះដឹងទាក់ទងនឹងការព្យាបាលសំណាក់ដែលឆ្លើយថាជាមានចំនួន 15% និងមិនជាមានចំនួន 71% កត្តាប្រឈមនឹងជំងឺទឹកនោមផ្អែមកត្តាអាយុមានចំនួន 10% សែន 5% និងចំណីអាហារ 53% 4.3 ការប្រព្រឹត្តសំណាក់ដែលប្រើថ្នាំខ្មែរមានចំនួន 15% និងមិនប្រើថ្នាំខ្មែរមានចំនួន 85% ការជក់បារីសំណាក់ដែលជក់បារីមានចំនួន 7% និងសំណាក់មិនជក់បារីមានចំនួន 93% ចំណុចនេះខ្ញុំត្រូវបានបញ្ចប់សូមបន្តទៅសមាជិកក្រុមសូមជម្រាបសួរអ្នកខ្ញុំឈ្មោះអេនកុំលៀងសូមអនុញ្ញាតធ្វើការបកស្រាយបន្តការហាត់ប្រាណក្នុងចំណោមសំណាក់100អ្នកដែលបានចូលរួមសំណាក់ដែលបានធ្វើលំហាត់ប្រាណមាន 66% និងមិនបានធ្វើលំហាត់ប្រាណមាន 14% ការពិសាភេទជាផ្អែមក្នុងចំណោមសំណាក់100អ្នកដែលបានចូលរួមសំណាក់ដែលពិសាភេទជាផ្អែមមាន 23% សំណាក់ដែលមិនបានពិសាភេទជាផ្អែមមាន 77% រោគវិនិច្ឆ័យនិងការព្យាបាលប្រភេទរោគវិនិច្ឆ័យអត្រារោគវិនិច្ឆ័យជំងឺទឹកនោមផ្អែមក្នុងចំណោមសំណាក់អ្នកជំងឺឆ្លើយ1ទឹកនោមផ្អែមប្រភេទទី1មាន 0% 2ទឹកនោមផ្អែមប្រភេទទី2មាន 5% 3ទឹកនោមផ្អែមពេលមានផ្ទៃពោះមាន 0% 4មិនដឹងមានរហូតដល់ 95% អត្រារោគវិនិច្ឆ័យជំងឺទឹកនោមផ្អែមរោគវិនិច្ឆ័យគ្រូពេទ្យ1ទឹកនោមផ្អែមប្រភេទទី1មាន 0% 2ទឹកនោមផ្អែមប្រភេទទី2មាន 100% រយៈពេលធ្វើរោគវិនិច្ឆ័យអត្រារយៈពេលធ្វើរោគវិនិច្ឆ័យជំងឺទឹកនោមផ្អែមជាឆ្នាំក្នុងចំណោមសំណាក់គិតជាអបបរមាមានរយៈពេល 0.5 ឆ្នាំស្មើនឹង 6 ខែជាវិសុំ 7 ឆ្នាំនិងជាអតិបរមាមានរយៈពេល 27 ឆ្នាំការព្យាបាលក្នុងចំណោមសំណាក់100អ្នកដែលបានចូលរួមសំណាក់ដែលព្យាបាលដោយការប្រើថ្នាំលេបមាន 66% សំណាក់ដែលព្យាបាលដោយការប្រើថ្នាំចាក់មាន 2% សំណាក់ដែលព្យាបាលដោយការប្រើថ្នាំចាក់និងលេបមាន 2% និងសំណាក់ដែលព្យាបាលដោយរបបអាហារមាន 0% ការព្យាបាលដោយឱសថពេទ្យចាប់ផ្ដើមដំបូងអត្រាព្យាបាលដោយឱសថដំបូងក្នុងចំណោមសំណាក់1ថ្នាំលេបតែមួយមុខមាន 49% 2ថ្នាំលេបពីរមុខបញ្ចូលគ្នាមាន 41% 3លើសពី2មុខមាន 10% ការព្យាបាលដោយឱសថពេទ្យបច្ចុប្បន្នក្នុងចំណោមសំណាក់100អ្នកដែលបានចូលរួមសំណាក់ដែលព្យាបាលដោយការលេបថ្នាំតែមួយមុខមាន 27% សំណាក់ដែលព្យាបាលដោយការប្រើថ្នាំពីរមុខបញ្ចូលគ្នាមាន 47% សំណាក់ដែលព្យាបាលដោយការប្រើថ្នាំលើសពី2មុខមាន 26% ភាពទៀងទាត់នៃការលេបថ្នាំរបាយការណ៍លេបថ្នាំរបស់សំណាក់1ទៀងពេមាន 90% 2មិនទៀងពេមាន 10% ការតាមដានកម្រិតជាតិស្ករក្នុងចំណោមសំណាក់100អ្នកដែលបានចូលរួមសំណាក់ដែលបានតាមដានកម្រិតជាតិស្ករទៀងទាត់មាន 65% សំណាក់ដែលមិនបានតាមដានជាតិស្ករទៀងទាត់មាន 35% ផលធៀបការប្រើថ្នាំក្នុងចំណោមសំណាក់100អ្នកដែលបានចូលរួមសំណាក់ដែលបានប្រើថ្នាំតែមួយមុខពេលដំបូងមាន 49% និងពេលបច្ចុប្បន្នមាន 27% សំណាក់ដែលព្យាបាលដោយការប្រើថ្នាំបញ្ចូលពីរមុខបញ្ចូលគ្នាពេលដំបូងមាន 41% និងបច្ចុប្បន្នមាន 47% ចំណែកឯសំណាក់ដែលប្រើថ្នាំលើសពីពីរមុខបញ្ចូលគ្នាពេលដំបូងមាន 10% និងពេលបច្ចុប្បន្នមាន 26% ចំណុចរបស់ខ្ញុំត្រូវបានបញ្ចប់ជាបន្តសូមតែចំណុចបន្តបែរទៅសមាជិកក្រុមជំរាបសួរនាងខ្ញុំឈ្មោះខៀវសេណាសូមធ្វើការបកស្រាយបន្តចំពោះទី5ការពិភាក្សាយោងតាមរបាយការណ៍របស់មជ្ឈមណ្ឌលត្រួតពិនិត្យនិងបង្ការជំងឺនៃក្រសួងសុខាភិបាលរបស់សហរដ្ឋអាមេរិកដែលហៅថា CDC បានបង្ហាញថាអត្រាអ្នកជំងឺទឹកនោមផ្អែមប្រភេទទី2មានចំនួនច្រើននៅក្នុងភេទប្រុសជាងភេទស្រីទោះជាយ៉ាងណាក្តីភេទស្រីត្រូវបានរកឃើញថាទទួលរងនូវផលវិបាកនៃជំងឺទឹកនោមផ្អែមច្រើនជាងភេទប្រុសដោយសារតែមានកត្តាហានិភ័យជាច្រើនដូចជាការប្រែប្រួលអរម៉ូនការមានផ្ទៃពោះ
មានជំងឺទឹកនោមផ្អែមពេលមានតែគួរនឹងបញ្ហាផ្សេងៗតាក់ទងនឹងប្រព័ន្ធបន្តពូជជាដើមតាមរយៈលទ្ធផលនេះបានមានប្រជាជនក្រៅពីខេត្តកំពង់ចាមដល់ទៅ 22% ដែលបានមកទទួលសេវាពិគ្រោះថែទាំនិងព្យាបាលនៅមន្ទីរពេទ្យខេត្តកំពង់ចាមដែលបានបង្ហាញថាបានបង្ហាញឲ្យឃើញនៅប្រជាប្រិយភាពរបស់មន្ទីរពេទ្យខេត្តកំពង់ចាមដែលអាចដោយសារតែនៅមន្ទីរពេទ្យបង្អែកដទៃទៀតមិនទាន់មានសេវាឯកទេសជំងឺទឹកនោមផ្អែមឬអាចថាអ្នកជំងឺអាចទទួលបានសេវាព្យាបាលជំងឺទឹកនោមផ្អែមដែលនៅជិតផ្ទះពួកគាត់និងកាត់បន្ថយការធ្វើដំណើរមកឆ្ងាយដោយផ្អែកតាមទិន្នន័យខាងលើបានបង្ហាញថាសំណាក់ដែលមានជំងឺទឹកនោមផ្អែមប្រភេទទី2មានរហូតដល់100នាក់ក្នុងចំណោមសំណាក់100បើប្រៀបធៀបទៅនឹងជំងឺទឹកនោមផ្អែមប្រភេទទី1វាមានលក្ខណៈស្របទៅនឹងទ្រឹស្ដីនៃជំងឺទឹកនោមផ្អែមដែលស្របទៅនឹងលទ្ធផលថ្នាក់ជាតិនៃជំងឺទឹកនោមផ្អែមរបស់ក្រសួងសុខាភិបាលផងដែរបើយើងក្រឡេកមើលជាក់ស្ដែងអំពីការរស់នៅជាពិសេសក្នុងចំណោមអ្នកជំងឺទឹកនោមផ្អែមគឺមានសារៈសំខាន់ណាស់ក្នុងការបង្ការផលវិបាកនៃជំងឺទឹកនោមផ្អែមជាពិសេសការមិនប្រើថ្នាំជក់ការបោះបង់ការប្រើថ្នាំជក់ឬការកាត់បន្ថយការប្រើថ្នាំជក់ឲ្យបានតិចតែក្នុងការអង្កេតនេះបានបញ្ជាក់ថាអ្នកដែលបានជួយបរិយាមានចំនួន7នាក់អ្នកដែលបានទទួលទានស្រាមានចំនួន11នាក់បើយោងទៅតាមសំណាក់ដែលបានធ្វើការអង្កេតរីឯការហាត់ប្រាណវិញបានបង្ហាញថាក្នុងសំណាក់ចំណោម100នាក់មានអ្នកហាត់ប្រាណចំនួន86នាក់និងអ្នកដែលបានហាត់ប្រាណមានចំនួន14នាក់លទ្ធផលនេះបានបង្ហាញថាសំណាក់ដែលបានធ្វើការហាត់ប្រាណមានការយល់ដឹងច្រើនទាក់ទងទៅនឹងបញ្ហាសុខភាពចំពោះទី6សេចក្តីសន្និដ្ឋាននិងអនុសាសន៍សំណាក់ដែលបានចូលរួមនៅក្នុងការអង្កេតគឺសំណាក់ភេទស្រីមានចំនួន64នាក់សំណាក់ភេទប្រុសមានចំនួន36នាក់ដែលភេទស្រីមានចំនួនច្រើនជាងសំណាក់ភេទប្រុស28នាក់ជាទូទៅលទ្ធផលស្តីពីអាសយដ្ឋានបានបង្ហាញថាមន្ទីរពេទ្យខេត្តកំពង់ចាមបានផ្តល់សេវាជូនប្រជាពលរដ្ឋនៅក្រៅតំបន់នៅក្នុងតំបន់គ្រប់លំដាប់របស់ខ្លួនមានចំនួន78%ច្រើនជាងនៅអាសយដ្ឋានក្រៅតំបន់គ្រប់លំដាប់របស់ខ្លួនសំណាក់មានមុខរបរភាគច្រើនសុទ្ធសឹងតែជាកសិករនិងអ្នកដែលមានមុខរបរដែលមានប្រាក់ខែទាបដូចជាកម្មករកម្មការិនីជារួមសំណាក់ដែលបានចូលរួមនៅក្នុងការអង្កេតគឺជាសំណាក់ដែលមានប្រាក់ចំណូលទាបគឺមិនមែនជាអ្នកដែលមានជីវភាពធូរធារនោះទេអនុសាសន៍តាមរយៈការអង្កេតនេះបានបង្ហាញថាប្រជាជនដែលបានមកទទួលសេវាពិគ្រោះថែទាំនិងជំងឺនិងព្យាបាលជំងឺទឹកនោមផ្អែមប្រឈមពោះទៅនឹងជំងឺទឹកនោមផ្អែមដូច្នេះអ្នកដែលមានអាយុចាប់ពី40ឆ្នាំឡើងទៅត្រូវពិចារណាត្រួតពិនិត្យសុខភាពជាពិសេសលើបញ្ហាគំនិតជាតិស្ករនៅក្នុងឈាមឲ្យបានទៀងទាត់និងប្រកាន់ខ្ជាប់នៅរបបអាហារនិងរបៀបរស់នៅឲ្យបានសមស្របទៅនឹងវិធានការបង្ការជំងឺទឹកនោមផ្អែមមន្ទីរពេទ្យខេត្តកំពង់ចាមគួររៀបចំទម្រង់ប្រមូលទិន្នន័យបន្ថែមទៀតស្តីពីការស្វែងរកមូលហេតុនៃជំងឺទឹកនោមផ្អែមក្នុងចំណោមអ្នកជំងឺទឹកនោមផ្អែមដែលមកទទួលសេវានៅមន្ទីរពេទ្យរបស់ខ្លួនជាពិសេសការអង្កេតស្វែងរកប្រសិទ្ធភាពនិងផលវិបាកនៃជំងឺទឹកនោមផ្អែមក្នុងចំណោមពួកគាត់គឺកាន់តែប្រសើរមួយជំហានទៀតក្នុងការចូលរួមលើកកម្ពស់ចំណេះដឹងវិទ្យាសាស្ត្រសុខភាពសាធារណៈដើម្បីបង្ការប្រជាជនកម្ពុជាពីជំងឺទឹកនោមផ្អែមនិងចូលរួមក្នុងការលើកកម្ពស់ក្នុងការព្យាបាលជំងឺទឹកនោមផ្អែមឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតជាពិសេសគឺប្រសិទ្ធភាពនៃការទប់ស្កាត់ផលវិបាកដែលបណ្ដាលមកពីជំងឺទឹកនោមផ្អែមតែនេះគឺជាគម្រោងសំណួរដែលក្រុមនេះខ្ញុំបានធ្វើការសាកសួរទៅលើសំណាក់ទាំង100នាក់តែនេះគឺជាសកម្មភាពដែលក្រុមនេះខ្ញុំបានធ្វើការចុះប្រមូលទិន្នន័យជាចុងបញ្ចប់ក្រុមនេះខ្ញុំសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅទៅដល់លោកសាកលវិទ្យាការរងអ្នកគ្រូដឹកនាំគណៈកម្មការវិតម្លៃបងប្អូននិស្សិតដែលមានវត្តមាននៅក្នុងអង្គវេទិកាទាំងមូលសូមជូនពរជួបតែសេចក្តីសុខសំណាងល្អសុខភាពល្អនិងទទួលបានជោគជ័យគ្រប់ភារកិច្ច